សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមកបន្តមេរៀនសន្ទនារបស់យើងជាបន្តទៀតបាទថ្ងៃនេះគឺយើងចូលដល់មេរៀនទី19ហើយបងប្អូនបាទគឺ Unit 19ហើយនៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺយើងនឹងសិក្សាអំពីបាទផ្លែឈើនៅបាទប្រទេសកម្ពុជារបស់យើងមួយចំនួនដែលបាទ tasty មានន័យថាដែលមានរសជាតិឆ្ងាញ់ណាបងប្អូនបាទគឺដោយចំណងជើងរបស់យើងគេដាក់ថាបាទ tasty Cambodian fruit ណាមានន័យថាផ្លែឈើខ្មែរដែលមានរសជាតិឆ្ងាញ់ណាបាទអញ្ចឹងនៅក្នុងមេរៀនរបស់យើងថ្ងៃនេះគឺយើងនឹងសិក្សាអំពីបាទផ្លែឈើមួយចំនួនដែលមាននៅក្នុងប្រទេសកម្ពុជាហើយបាទយើងនឹងសិក្សាអំពីបាទពាក្យហើយនឹងឃ្លាប្រយោគមួយចំនួនដែលប្រើប្រាស់ដើម្បីបាទពិពណ៌នាទៅលើផ្លែឈើទាំងនោះផងដែរណាអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំបែងចែកជាពីរផ្នែកបាទផ្នែកទី1គឺយើងនឹងសិក្សាអំពី keywords and phrases មានន័យថាពាក្យហើយនឹងឃ្លាសំខាន់សំខាន់ហើយនៅក្នុងផ្នែកទី2គឺយើងនឹងសិក្សាអំពីការសន្ទនាណាបាទអញ្ចឹងមុននឹងចូលដល់ការសន្ទនាខ្ញុំសូមបង្ហាញបងប្អូនទាំងគ្នាទាក់ទងទៅនឹងពាក្យហើយនឹងឃ្លាសំខាន់សំខាន់បាទសម្រាប់អ្នកទាំងគ្នាជាមុនសិនណាបាទតោះយើងចូលសិក្សាទាំងគ្នាតែម្ដងបាទ keywords and phrases ណាបាទនៅទីនេះគឺយើងមានពាក្យថា big បាទយើងអានថា big ណា big នេះគឺយើងប្រែថាធំបាទ big ហើយយើងមានពាក្យតទៀតគឺបាទ spiky បាទ spiky បាទយើងអានថា spiky បាទ spiky នេះគឺយើងប្រែថាដែលមានបន្លាណាបាទហើយយើងមានពាក្យតទៀតគឺ tasty បាទ tasty បាទ tasty នេះគឺមានន័យថាដែលឆ្ងាញ់ឬក៏ដែលមានឱជារសឬក៏ដែលមានរសជាតិឆ្ងាញ់អញ្ចឹងណាបាទ tasty ណាបាទហើយពាក្យតទៀតគឺយើងមានពាក្យ small បាទ small មានន័យថាតូចណាបាទ small បាទគឺផ្ទុយនឹងពាក្យ big ណា big ផ្ទុយនឹង small ណាបាទធំតូចណាបាទហើយមានពាក្យតទៀតគឺពាក្យ sweet បាទ sweet sweet ហ្នឹងគឺយើងប្រែថាផ្អែមបាទ sweet ហើយយើងមានពាក្យថា red បាទ red red ហ្នឹងគឺមានន័យថាពណ៌ក្រហមណាបាទ red ហើយយើងមានពាក្យថា know បាទពេលនេះអានថា know ណាបាទ know នេះយើងប្រែថាដឹងឬក៏ប្រែថាស្គាល់ណាបាទសូមកុំភ្លេចជួយចុច Subscribe ហើយនឹងបើករូបសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗដែលខ្ញុំនឹងផុសជាបន្តបន្ទាប់ហើយមើលតទៀតបាទបើគេនិយាយថា I know អញ្ចឹងមានន័យថាបាទខ្ញុំដឹងឬក៏ខ្ញុំស្គាល់ណាបាទ I know ណាបាទហើយបាទយើងមើលតទៀតគឺ I don't know បាទ I don't know បើគេនិយាយថា I don't know គឺមានន័យថាខ្ញុំមិនដឹងទេណាឬក៏ខ្ញុំមិនស្គាល់ទេណាបាទអញ្ចឹង I know ខ្ញុំដឹងឬក៏ខ្ញុំស្គាល់ដល់ពេលទៅបដិសេធន័យថាយើងដាក់តែពាក្យ don't នឹងចូលមកគឺវាទៅជាន័យបដិសេធណា I don't know ន័យថាខ្ញុំមិនដឹងទេឬក៏ខ្ញុំមិនស្គាល់ទេណាបាទ OK អញ្ចឹងទាំងអស់នេះគឺជាពាក្យហើយនឹងឃ្លាដែលយើងត្រូវចេះបាទមុននឹងយើងចូលដល់ការសន្ទនាបាទឥឡូវតោះយើងចូលទៅមើលការសន្ទនាទាំងអស់គ្នាតែម្ដងបាទនេះគឺជាបាទរូបភាពពាក់ព័ន្ធទៅនឹងការសន្ទនារបស់យើងនៅថ្ងៃនេះបាទហើយនៅថ្ងៃនេះ Tom ហើយនឹង TV ណាបាទគាត់បានលេងហ្គេមមួយដោយបាទឲ្យដៃគូរបស់គាត់នឹងបាទទស្សទាយឈ្មោះផ្លែឈើដែលគាត់បានបរិយាយនឹងថាតើផ្លែឈើអ្វីណាហើយការបរិយាយហើយនឹងការទស្សទាយនឹងគឺគាត់បានឆ្លាស់គ្នាម្នាក់ម្ដងបាទដើម្បីធ្វើវាណាអញ្ចឹងបាទដើម្បីឲ្យកាន់តែច្បាស់តោះឥឡូវយើងចូលមើលការសន្ទនាទាំងអស់គ្នាតែម្ដងបាទ conversation បាទហើយនេះគឺជាអត្ថបទនៃការសន្ទនារបស់យើងបាទដោយរដងអញ្ចឹងគឺមុននឹងខ្ញុំចាប់ផ្ដើមពន្យល់បន្ថែមបាទទៅលើអត្ថបទនៃការសន្ទនាមួយនេះគឺខ្ញុំតែងតែឲ្យបងប្អូនអរគ្នាស្ដាប់បាទទៅលើពាក្យហើយនឹងឃ្លាប្រយោគនៅក្នុងការសន្ទនាមួយនេះដើម្បីឲ្យបងប្អូនបានបាទអនុវត្តទៅលើការបញ្ចេញសម្លេងរបស់ពាក្យហើយនឹងឃ្លាប្រយោគឲ្យបានត្រឹមត្រូវផងដែរណា OK អញ្ចឹងតោះយើងស្ដាប់ទាំងអស់គ្នាជាមុនសិនបន្ទាប់មកចាំខ្ញុំពន្យល់បាទអត្ថបទសន្ទនាមួយនេះជូនបងប្អូនអរគ្នាតាមក្រោយណា Okay, it's big, it's spiky, it's tasty. I know. It's a durian. Yes, a durian. Okay. It's small. It's sweet. It's red. I don't know. It's a rambutan. យ៉ាងម៉េចដែរបងប្អូនអរគ្នាតោះឥឡូវសូមស្ដាប់ម្ដងទៀត Okay, it's big, it's spiky, it's tasty. I know. It's a durian. Yes, a durian. Okay. It's small. It's sweet. It's red. I don't know. It's a rambutan. Okay អញ្ចឹងបន្ទាប់ពីបងប្អូនស្ដាប់ចប់ហើយតោះឥឡូវសូមបងប្អូនអរគ្នាមកមើលការពន្យល់បន្ថែមបាទជាមួយខ្ញុំទាំងអស់គ្នាបាទអញ្ចឹងបាទការលេងហ្គេមមួយនេះបាទរវាង Tom និង TV ដំបូង Tom គាត់ជាអ្នកបាទពិពណ៌នាបាទទៅលើផ្លែឈើមួយនោះណាដោយឲ្យ TV ជាអ្នកចាំទស្សទាយថាតើផ្លែឈើអ្វីណាបាទអញ្ចឹង Tom គាត់និយាយថា Okay, it's big, it's spiky បាទ it's tasty ណាបាទបាទមានន័យថាវាធំបាទវាមានបន្លាវាមានរសជាតិឆ្ងាញ់ណាបាទអញ្ចឹងបន្ទាប់ពី Tom គាត់បានបាទពណ៌នាអំពីបាទផ្លែឈើនឹងរួច បាទទេវីគាត់និយាយថា I know បាទមានន័យថាខ្ញុំដឹងណាបាទ I know ហើយទេវីក៏ឆ្លើយថា It's a durian បាទ It's a durian មានន័យថាវាគឺជាផ្លែ durian ណាបាទហើយ Tom គាត់ថា Yes, a durian បាទមានន័យថាបាទវាគឺជាបាទផ្លែ durian ហ្នឹងឯងណាបាទហើយទេវីបាទគាត់ថាហាហាណាហើយបន្តមកទេវីគាត់ជាអ្នកបាទពណ៌នាបាទទៅលើផ្លែឈើវិញម្ដងណាបន្តមកឲ្យ Tom ជាអ្នកទស្សទាយថាតើគាត់ពិពណ៌នាអំពីផ្លែឈើអ្វីណាអញ្ចឹងបាទទេវីគាត់ថា It's small, it's sweet, it's red ណាមានន័យថាវាតូចវាផ្អែមហើយវាបាទមានពណ៌ក្រហមណាបាទ red អញ្ចឹងបាទបន្តមក Tom គាត់ទស្សទាយគាត់ថាក៏រនឹកមកសន្ទុះណាគាត់ថាអឺហើយគាត់ថា I don't know បាទមានន័យថាខ្ញុំមិនដឹងទេណាបាទអញ្ចឹងជារឿងសោកស្ដាយដែល Tom នឹងគាត់អត់អាចទស្សទាយអំពីឈ្មោះផ្លែឈើដែលទេវីគាត់ពិពណ៌នានឹងបានណាអញ្ចឹងទេវីគាត់បាទប្រាប់តែម្ដងទៅគាត់ថា It's rambutan បាទ It's rambutan មានថាវាគឺជាផ្លែសាវម៉ាវណាបាទអញ្ចឹងយើងក៏អាចបាទលេងហ្គេមនេះបានផងដែរបាទដោយម្នាក់ជាអ្នកបាទពិពណ៌នាទៅលើផ្លែឈើមួយហ្នឹងហើយបន្ទាប់មកឲ្យដៃគូរបស់យើងជាអ្នកទស្សទាយថាតើជាផ្លែឈើអ្វីណាបាទហើយនៅទីនេះគឺយើងបានរៀនគុណនាមមួយចំនួនដែលប្រើប្រាស់ដើម្បីពិពណ៌នាបាទទៅលើបាទផ្លែឈើណាដូចជាបាទនេះ big បាទ spiky, tasty ណាបាទហើយយើងមានពាក្យថា small, sweet ហើយនិង red ណាបាទ Okay អញ្ចឹងយើងមកមើលអ្វីដែលបងប្អូនបានរៀននៅថ្ងៃនេះគឺបាទយើងរៀនបានពាក្យថា big បាទមានន័យថាធំហើយពាក្យថា spiky បាទមានន័យថាដែលមានបន្លាហើយយើងមានពាក្យថា tasty បាទដែលមានរសជាតិឆ្ងាញ់ឬក៏ដែលមានឱជារសណាបាទហើយយើងមានពាក្យថា small បាទមានន័យថាតូចហើយយើងបានរៀនពាក្យថា sweet បាទមានន័យថាផ្អែមហើយពាក្យថា red បាទមានន័យថាពណ៌ក្រហមហើយយើងបានរៀនពាក្យថា durian បាទ durian គឺមានន័យថាបាទផ្លែ durian បាទហើយយើងបានរៀនពាក្យថា rambutan បាទ rambutan មានន័យថាបាទផ្លែសាវម៉ាវហើយយើងក៏បានរៀនពាក្យថា know បាទ know មានន័យថាដឹងឬក៏ស្គាល់ណាបាទបាទហើយនៅពេលដែលយើងដឹងអំពីរបស់អ្វីមួយដែលគេកំពុងតែនិយាយហ្នឹងគឺយើងនិយាយថា I know បាទ I know មានន័យថាខ្ញុំដឹងឬក៏ខ្ញុំស្គាល់ណាបាទហើយប្រសិនបើយើងមិនដឹងទេឬក៏យើងមិនស្គាល់ទេយើងនិយាយថា I don't know ណាបាទ I don't know មានន័យថាខ្ញុំមិនដឹងឬក៏ខ្ញុំមិនស្គាល់ទេណាបាទ Okay អញ្ចឹងបាទមេរៀនរបស់យើងថ្ងៃនេះបានមកដល់ទីបញ្ចប់ហើយបាទប្រសិនបើបងប្អូនមានសំណួរឬក៏បងប្អូនមានមតិយោបល់បងប្អូនអាច comment នៅខាងក្រោមវីដេអូនេះបានណា។